គេសូមគោរពជ្រាបសួរដល់អ្នកដែលនិយមតាមដានវីដេអូរបស់ខ្ញុំបាទសនថារ៉ាំអឺមួយយប់នេះខ្ញុំមកសើបានបើថាជាធម្មតាខ្ញុំថតសឹងរាល់ថ្ងៃហើយនិយាយអំពីការអញ្ជើញឲ្យផ្សេងផ្សេងតែមួយរយៈនេះដោយសារតែថតវីដេអូបានច្រើនហើយជាទៅខ្ញុំយល់ថាផ្អាកសិនខ្លាចលោមានអ្នកធុញអីចឹងពោះផុសវីដេអូដូចតាក់ទងនឹងការអញ្ជើញសัตว์អីដដែលពេកប៉ុន្តែដោយសារតែមានអ្នកខលមកសួរច្រើនហើយអរគុណច្រើនដែរសម្រាប់ការខលសួរនាំហើយខមមិនសួរឬក៏ខលសួរតាក់ទងតម្លៃចង់ទិញមន់ទិញទីអីផ្សេងផ្សេងប៉ុន្តែដូចទីដូចមន់អីខ្ញុំអត់តាន់អាចផលិតគ្រប់គ្រងបើនេះថាបំពេញតម្រូវការទីផ្សារតាមការចង់បានរបស់បងប្អូនឡើយទេដោយសារតែខ្ញុំនៅនេះទីផ្សារវាក៏គ្រាន់បាទដែរហើយអឺមានមិត្តភ័ក្តិបងប្អូនឯងក៏ទិញច្រើនកូនមន់កូនទីអីផលិតបានមួយខែ2 300អីក៏បើនេះថាក្នុងមួយខែចន្លោះពី300ទៅ400 500អីហ្នឹងគឺអត់សល់ទេគឺមានបងប្អូនគាត់ហើយអ្នកចិត្តខាងមិត្តភ័ក្តិអីចឹងគាត់ទិញយកទៅអស់ចឹងទៅអាចផលិតសម្រាប់អ្នកដែលអតិថិជននៅឆ្ងាយឬក៏អ្នកដែលអត់សូវស្គាល់គ្នាអីចឹងទៅអត់អាចផលិតបានទេដូចថាតែតម្រូវការនៅទីនេះក៏ច្រើនដែរហើយខែនេះជាខែដែលគេចង់បានហើយគេទិញយកទៅហើយគេអាចផលិតបានខ្ទង់ខែ4នេះនឹងចំខែដែលតម្លៃវាថ្លៃល្អគេទៅម្នាក់សម្រុកទិញច្រើនអញ្ចឹងឯនេះវីដេអូរបស់ខ្ញុំបាទគឺនិយាយអំពីការផ្សំការលីចំណីមន់ទាស៊ីជាពិសេសគឺទាដោយសារតែជាធម្មតាខ្ញុំចិញ្ចឹមបែបនេះខ្ញុំអត់ដឹងទេថាទាខ្ញុំវារៀងធ្លោះអីចឹងណាប៉ុន្តែក្រោយពីពេលដែលបានទៅឃើញផ្ទះមិត្តភក្តិដែលគាត់ទិញពូជទាអីពីនេះទៅដែរកាលពីប្រហែលជា2ឆ្នាំមុនប៉ុន្តែគាត់យកទាពីពួកខ្ញុំនេះឯងទៅហើយឥឡូវហ្នឹងគាត់យកមកចិញ្ចឹមវាអត់ទទួលបានផលបានទាជាធម្មតាខ្ញុំចិញ្ចឹមត្រឹមតែ2ខែកន្លះទេគឺបានលក់ហ្មងដូចបងប្អូនឃើញស្រាប់នេះគឺទាដែលខ្ញុំសល់បានទាខ្ញុំលក់អស់មួយសាទៀតបាត់ហើយលក់កាលពីប្រហែលថ្ងៃមុននេះលក់ទាប្រហែលជា10ជាងក្បាល10ក្បាលជាងអញ្ចឹងវាធំមួយសាហ្នឹងមួយសំបុកហ្នឹងគឺលក់អស់ហើយរយៈពេលត្រឹមតែ2ខែកន្លះហើយគឺអស់ហើយហើយអញ្ចឹងមានអ្នកសួរថាធ្វើម៉េចបន្ទាហ្នឹងវាធ្លោះល្អវាមិនក្រិនមិនអីចឹងណាហើយយើងចិញ្ចឹមដឹងតែបានលក់រយៈពេល2ខែកន្លះហ្នឹងបានលក់ហើយហើយជាធម្មតាអ្នកដែលចិញ្ចឹមធម្មតាគាត់ចិញ្ចឹមរហូតដល់ទៅ4ខែនោះបានលក់អញ្ចឹងវាខាតច្រើនមែនទែនហើយខាតទាំងចំណីខាតទាំងពេលវេលាឯផ្សេងផ្សេង4ខែឬ5ខែទៀតអ្នកខ្លះឈានយកដល់6ខែទៀតឃើញម្សិលមិញហ្នឹងខ្ញុំទៅឃើញមិត្តភក្តិខ្ញុំគាត់ចិញ្ចឹមគឺទាហ្នឹងគឺក្រិនស ாய் មែនទែនហើយមិត្តភក្តិខ្ញុំសួរតែពីរឿងចំណីទេសួរតែចំណីធ្វើម៉េចបានវាស៊ីទៅវាធំលឿនអីចឹងណាអឺវាត្រូវហើយវាចំណីសំខាន់ថ្ងៃប៉ុន្តែវាមានកត្តារួមផ្សំបរិយាកាសអីផ្សេងផ្សេងសត្វទានេះជាប្រភេទទាដែលវាត្រូវការត្រជាក់កន្លែងត្រជាក់ពូកម្ដៅក្នុងខ្លួនវាគឺវាក្ដៅហើយអញ្ចឹងត្រូវតែកន្លែងបរិយាកាសហ្នឹងគឺត្រូវតែបែបនេះត្រជាក់មលប់អីរហូតជាប្រចាំហើយទឹកត្រូវតែមានឲ្យវាដូរវាឲ្យស្អាតអីហ្នឹងអញ្ចឹងអាទឹកអីហ្នឹងសំខាន់ណាស់ហើយទីទៀតខ្ញុំនឹងប្រាប់ថាចំណីត្រូវលាយគេខ្លះប៉ុន្តែសូមបរិយាយក្នុង
វីដេអូមុននឹងបើនេថានិយាយមុននឹងសិនអំពីចំណីអំពីទឹកនេះទឹកនេះគឺតិចខ្ញុំនឹងដូរហើយតែសុំថតវីដេអូរួចចាំដូរតាមក្រោយអញ្ចឹងទឹកអីហ្នឹងគឺវាសំខាន់មែនទេជាកត្តារួមផ្សំវាមិនអាចមានតែចំណីមួយហើយធ្វើឲ្យការចិញ្ចឹមនឹងវាបានល្អអត់ទេអញ្ចឹងវាមានកត្តាជាច្រើនដែលជួយឲ្យការចិញ្ចឹមនឹងវាទទួលបានផលវាមានកត្តាបរិយាកាសជុំវិញកត្តាចំណីកត្តាទឹកកត្តាអីផ្សេងៗប៉ុន្តែដែលសំខាន់គឺចំណីទឹកនិងបរិយាកាសជុំវិញហ្នឹងឯងម្ដងទៀតអញ្ចឹងទឹកអីហ្នឹងត្រូវតែស្អាតហើយទឹកអីហ្នឹងត្រូវតែនៅក្នុងម្លប់នៅដូចមុនដំបូងខ្ញុំដាក់វានៅខាងក្លុកមួយនោះក្លុកហ្នឹងគឺក្លុកទឹកចេះនៅពេលដែលវាថ្ងៃក្តៅខ្លាំងអញ្ចឹងខ្ញុំច្រឡាត់ទឹកទឹកហ្នឹងយកមកដាក់នៅនេះវិញនេះដើម្បីឲ្យវាត្រជាក់អញ្ចឹងទៅធ្វើឲ្យទាវាអត់ជ្រុះរោមទេឃើញទាដែលមិត្តភក្តិខ្ញុំគាត់អញ្ចឹងគឺជ្រុះរោមអស់រលីងហ្មងជ្រុះរោមទាំងងើឃើញតែសាច់ហ្នឹងបើនៅទាហ្នឹងគាត់រៀងក្រិនហើយចេះតើអត់ងាយធំលូតលាស់ទៅណាទេតែចំណែកទាខ្ញុំគឺអត់ទេហើយចុងក្រោយហ្នឹងគឺកត្តាចំណីក៏សំខាន់ដែរដូចនេះគឺខ្ញុំចំណីគឺខ្ញុំលីកតក់លីពោតជាមួយនឹងចំណីសម្រាប់ហ្នឹងគឺយើងដាក់តិចតួចទេជាធម្មតាខ្ញុំលីប្រហែលជា20ទៅ30%ទេចំណីសម្រាប់នេះហើយការថែទាំវាកាលពីតូចក៏វាសំខាន់ដែរមើលទាឆ្លោះគឺដោយសារតែវាធំលូតលាស់ខាងពីតូចមកវាអត់ក្រិនចឹងទៅវាជាធំរហូតហើយនេះឥឡូវមកមើលទាដែលទៅតញោះមកត្បិតតែវាទៅតញោះមែនប៉ុន្តែខ្ញុំមកដាក់នៅជាមួយមេទេដោយសារទាវាអត់ទៅត្រូវការកម្ដៅទេអញ្ចឹងអាចដាក់វាដល់ লাই ជាមួយជុំគេជុំឯងអានោះគឺវាធំញាស់កាលពីអាទិត្យមុនប៉ុន្តែដាក់ចូលវាជាមួយមួយដើម្បីឲ្យវារៀងនាំស៊ីចំណីនាំមកតូចតូចដែលទៅញាស់នឹងស៊ីចំណីអញ្ចឹងចំណីដែលសំខាន់គឺចំណីសម្រាប់សម្រាប់ទាដែលទៅតញាស់អញ្ចឹងគួរតែឲ្យវាស៊ីចំណីសម្រាប់ទៅរយៈពេលប្រហែលជាមួយអាទិត្យមួយសប្តាហ៍ហ្នឹងគឺយើងឲ្យស៊ីចំណីសម្រាប់ហើយទឹកអីហ្នឹងត្រូវតែស្អាតទឹកឲ្យវាផឹកអីហ្នឹងត្រូវតែមានជាប្រចាំហើយនឹងស្អាតបន្ទាប់ពីមួយអាទិត្យហ្នឹងមកគឺយើងឲ្យស៊ីចំណីដែលដូចខ្ញុំប្រាប់មុនហ្នឹងអញ្ចឹងគឺកតក់ពោតលាយគ្នាជាមួយនឹងចំណីប្រហែលជា20ទៅ30%ហ្នឹងឲ្យវាស៊ីទៅចឹងចាប់ពីពេលហ្នឹងទៅរហូតដល់លក់រយៈពេលវា2ខែជាងហ្នឹងគឺលក់បានហើយវាអត់មានអីត្រូវការអីទៀតទេអញ្ចឹងអាហ្នឹងវាជាកត្តាសំខាន់ហើយដែលធ្វើឲ្យការចិញ្ចឹមរបស់យើងនឹងទទួលបានជោគជ័យអញ្ចឹងមានតែប្រព័ន្ធហ្នឹងទេបើនិយាយថាចំណីវាសំខាន់ហើយប៉ុន្តែបរិយាកាសជុំវិញហ្នឹងក៏វាសំខាន់ដែរហើយបើសិនតែមន់ទាយើងអត់ក្រិនអញ្ចឹងអាការប៉ះនៅរោងនៅជំងឺផ្សេងផ្សេងដូចជាជំងឺសន្ទរោគទាប៉ះទាហ្នឹងគឺវាមិនងាយនឹងកើតឡើងទេព្រោះដោយសារតែទារបស់យើងមានសុខភាពល្អអញ្ចឹងមានតែប៉ុណ្្នឹងសូមអរគុណហើយសូមជម្រាបលាបើសិនជាមិនទាន់បាន Subscribe YouTube Channel របស់ខ្ញុំទេសូមជួយ Subscribe ផង
វីដេអូក្រោយៗខ្ញុំនឹងនាំមកនៅមេរៀនដែលទាក់ទងនឹងកសិកម្មផ្សេងៗទៀតសូមអរគុណច្រើនសូមជម្រាបលាទៅបងប្អូន។